នុមោទនាបុណ្យអសលហបូជានឹងចូលព្រះវស្សាថ្ងៃ15កើតបុណ្យអសលហបូជានឹងចូលព្រះវស្សាគឺជាបុណ្យដ៏សំខាន់របស់ព្រះពុទ្ធសាសនាបុណ្យអសលហបូជាជាអភិលក្ខតសម័យដែលត្រូវបានពុទ្ធសាសនិកប្រារព្ធឡើងនៅថ្ងៃ15កើតខែអាសាឍជារៀងរាល់ឆ្នាំដើម្បីរំលឹកដល់ព្រឹត្តិការណ៍ធំធំ5 1 ថ្ងៃដែលព្រះបរមពោធិសត្វទ្រង់ចុះចាប់បដិសន្ធិ 2 ថ្ងៃដែលព្រះបរមពោធិសត្វទ្រង់ចេញសាងអភិនេស្ក្រម 3 ថ្ងៃដែលព្រះពុទ្ធបរមគ្រូទ្រង់សម្ដែងធម្មចក្រកម្ពវត្តនសូត្រ 4 ថ្ងៃព្រះពុទ្ធជាម្ចាស់ទ្រង់ស្ថាបនាព្រះសង្ឃ 5 ថ្ងៃព្រះពុទ្ធអង្គទ្រង់សម្ដែងយមកបដិហាបុណ្យចូលព្រះវស្សាមានក្នុងព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធបញ្ញត្តិឲ្យភិក្ខុសង្ឃគង់ចាំព្រះវស្សាអស់រយៈពេល3ខែក្នុងវស្សានរដូវព្រះពុទ្ធបរមសាស្តាទ្រង់បញ្ញត្តិឲ្យភិក្ខុសង្ឃគង់ចាំព្រះវស្សាព្រោះមានមូលហេតុសំខាន់2យ៉ាងគឺ1ព្រះភិក្ខុសង្ឃទាំងឡាយត្រាច់ចោលទៅកាន់ទីកន្លែងផ្សេងៗមានគួរខ្លះមិនគួរខ្លះដោយនិមន្តជន់លើភូតគាមពេជ្ឈគាមនិងធញ្ញជាតិផ្សេងៗជាហេតុនាំឲ្យអ្នកស្រុកគ្រិស្តគុណតេះឌៀលពលទោសដល់ព្រះភិក្ខុសង្ឃ 2 ព្រះពុទ្ធអង្គមានព្រះបំណងអនុគ្រោះដល់ព្រះភិក្ខុសង្ឃក្នុងសាសនានេះកុំឲ្យលំបាកក្នុងការធ្វើដំណើរនៅរដូវវស្សាដែលមានភ្លៀងធ្លាក់ជោគជាំការចូលព្រះវស្សាមាន2យ៉ាងទី1ពុរិមេកាវស្សាការចូលវស្សាមុនដំបូងចាប់ពីថ្ងៃ100ខែអាសាឍចេញវស្សានៅថ្ងៃ15កើតខែអាសញ្ញទី2បច្ឆមេកាវស្សាការចូលវស្សាលើកក្រោយឬលើកទី2ចាប់ពីថ្ងៃ100ខែស្រាប់ដល់ថ្ងៃ15កើតខែកដិកការចូលវស្សាលើកក្រោយនេះព្រះពុទ្ធទ្រង់អនុញ្ញាតដល់ព្រះភិក្ខុសង្ឃមានកិច្ចរវល់ដោយប្រការណាមួយដែលពុំអាចចូលវស្សាទី1បានបុណ្យអសលហបូជានឹងចូលព្រះវស្សាឆ្នាំនេះប្រារព្ធធ្វើនៅថ្ងៃសៅរ៍15កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី20ខែកក្កដាឆ្នាំ2024ដើម្បីឲ្យពិធីបុណ្យអសលហបូជានិងចូលព្រះវស្សាឆ្នាំនេះមានភាពមហោឡារឹករាជរដ្ឋាភិបាលអាណត្តិទី7ក្រសួងធម្មការនិងសាសនាសូមធ្វើការណែនាំដល់មន្ទីរធម្មការនិងសាសនាគ្រប់រាជធានីខេត្តដូចខាងក្រោម 1. ត្រូវសហការជាមួយសាលាគុណរដ្ឋបាលរាជធានីខេត្តនិងគ្រឹះស្ថានអប់រំដើម្បីធ្វើការផ្សព្វផ្សាយខ្លឹមសារស្ដីពីបុណ្យអសលហបូជានិងចូលព្រះវស្សាដល់ពុទ្ធបរិស័ទនិងយុវជនគ្រប់មជ្ឈដ្ឋានឲ្យបានយល់ជ្រុតជ្រាបអំពីអត្ថន័យនៃពិធីបុណ្យអសលហបូជានិងចូលព្រះវស្សា 2. ត្រូវបំផុសឲ្យគ្រប់វត្តអារាមរៀបចំពិធីបុណ្យអសលហបូជានិងចូលព្រះវស្សាឲ្យបានមហោឡារឹកស្របតាមទំនៀមទម្លាប់ប្រពៃណីជាតិនិងសាសនា 3. ត្រូវសហការជាមួយព្រះមេគុណព្រះអនុគុណព្រះគ្រូចៅអតិការអាចារ្យគណៈកម្មការវត្តមណ្ឌលវិបស្សនាធុរៈនិងអាស្រមព្រះពុទ្ធសាសនាធ្វើការបោះសម្អាតទីធ្លាព្រះវិហារកុដិឧបដ្ឋានសាលានិងកន្លែងគោរពសក្ការៈបូជាព្រមទាំងតុបតែងលម្អផ្កាភ្ញីបំភ្លឺភ្លើងចងបដាទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្រនិងរូបភាពព្រះបរមពោធិសត្វទ្រង់ចុះចាប់បដិសន្ធិព្រះបរមពោធិសត្វទ្រង់ចេញសាងអភិនេស្ក្រមព្រះពុទ្ធបរមគ្រូសម្ដែងធម្មចក្រកប្បវត្តនសូត្រព្រះពុទ្ធជាម្ចាស់ទ្រង់ស្ថាបនាព្រះសង្ឃព្រះពុទ្ធអង្គទ្រង់សម្ដែងយមកបដិហារៀបចំពិធីចម្រើនព្រះបរិត្តសម្ដែងព្រះធម៌ទេសនាដឹកនាំពុទ្ធបរិស័ទធ្វើសមាធិកម្មដ្ឋាននិងផ្សាយមេត្តាធម៌4សហការជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ការពារសវត្ថិភាពក្នុងពិធីបុណ្យនិងបំផុសសប្បុរសជនពុទ្ធបរិស័ទប្រជាពលរដ្ឋចូលរួមបំពេញកុសលតាមសទ្ធាជ្រះថ្លានិងអនុមោទនាយកអានិសង្ឃរៀងរៀងខ្លួន 5. សូមពុទ្ធបរិស័ទចូលរួមផ្គត់ផ្គង់គាំទ្រព្រះភិក្ខុសង្ឃតាមបណ្ដាវត្តអារាមមុនពេលនិងកំឡុងពេលនៃការចូលព្រះវស្សាដើម្បីព្រះភិក្ខុសង្ឃបដិបត្តិនៅធម៌វិន័យនិងគង់ចាំព្រះវស្សាសិក្សារៀនសូត្រគ្រប់កាល3ខែដោយបរិបូរណ៍សូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្ខ្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណតិសន្តិបរាំងសុខខੰពុំមានសេចក្តីសុខដទៃ
ក្រៅអំពីសេចក្តីស្ងប់ឡើយ។